កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជំរើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនារដ្ឋាភិបាលបកប្រឆាំងនិងសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិក្រោមប្រធានបទផ្សេងៗគ្នាសាលារាជធានីភ្នំពេញទម្លាយឲ្យដឹងពីគម្រោងដំណើរការសាកល្បងរថយន្តក្រុងកិច្ចប្រជុំលើវិស័យទេសចរចំនួន3បើកធ្វើនៅភ្នំបូកគោខេត្តកំពតវីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela ទទួលមរណភាពក្នុងវ័យ95ឆ្នាំនាយករដ្ឋមន្ត្រីអូស្ត្រាលីថាអូស្ត្រាលីនឹងមិនឈប់ធ្វើចារកិច្ចលើប្រទេសឥណ្ឌូនេស៊ីឡើយ RFI រដ្ឋាភិបាលសាលារាជធានីភ្នំពេញគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលនិងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅទីតាំង4កន្លែងផ្សេងគ្នាក្នុងទីក្រុងភ្នំពេញនៅថ្ងៃទី10ធ្នូខាងមុខនេះអង្គការសង្គមស៊ីវិលធំជិត200ស្ថាប័ននិងប្រារព្ធទិវានេះនៅបរិវេណវត្តភ្នំហើយសម្រាប់រាជរដ្ឋាភិបាលធ្វើវេទិកាអបអរពិធីនេះនៅកោះពេជ្រខណៈដែលសាលារាជធានីភ្នំពេញធ្វើនៅស្តាតអូឡ িম্প ិកនិងគណៈបកប្រឆាំងរៀបចំធ្វើនៅទីលានប្រជាធិបតេយ្យយើងស្ដាប់គឹមយុទ្ធនាបើមិនមានការប្រែប្រួលទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំ2013នេះដែលគេនឹងប្រារព្ធធ្វើឡើងនឹងមានភាពរស់រវើកនិងអធិកអធមជាងឆ្នាំបណ្ដាកន្លងទៅនៅក្នុងទីក្រុងភ្នំពេញលោកសួនមុនស័កប្រធានក្រុមលេខាធិការគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមសិទ្ធិមនុស្សកម្ពុជាដែលបានចូលរួមប្រជុំជាមួយអាជ្ញាធរក្រុងភ្នំពេញបានបញ្ជាក់ថាបន្ទាប់ពីកិច្ចប្រជុំដ៏តានតឹងរយៈពេល3ម៉ោងកាលពីរសៀលថ្ងៃទី5ធ្នូម្សិលមិញរួចមកសាលារាជធានីភ្នំពេញបានអនុញ្ញាតឲ្យសម្ព័ន្ធអង្គការសង្គមស៊ីវិលធំជិត200ស្ថាប័នប្រារព្ធពិធីសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅបរិវេណវត្តភ្នំលោកបន្តថានៅពិធីជួបជុំនោះអាជ្ញាធរមិនអនុញ្ញាតឲ្យសង្គមស៊ីវិលដើរហែក្បួនសិទ្ធិមនុស្សដូចរៀងរាល់ឆ្នាំឡើយបើតាមលោកប៊ុនស័កសម្រាប់សង្គមស៊ីវិលដែលប្រារព្ធទិវាសិទ្ធិមនុស្សឆ្នាំនេះគឺក្រោមប្រធានបទយើងទាំងអស់គ្នាធ្វើការដើម្បីលើកកម្ពស់និងការពារយុត្តិធម៌ចំណែកលោកហូវ៉ាន់ដំណើររាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញបានថ្លែងថាសាលារាជធានីភ្នំពេញបានអនុញ្ញាតផ្ដល់ទីលានប្រជាធិបតេយ្យឲ្យគណៈបកសង្គ្រោះជាតិរៀបចំអបអរទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូលោកថ្លែងថានឹងមានមនុស្សចូលរួមប្រមាណជាង 15,000 នាក់នៅទីលានប្រជាធិបតេយ្យក្នុងគោលបំណងទាមទារឲ្យមានការគោរពសិទ្ធិមនុស្សពិតប្រាកដមួយនៅកម្ពុជាហើយបន្ទាប់មកនឹងមានការហែក្បួនដោយមានការកំណត់ចំនួនមនុស្សដើរឆ្ពោះទៅរដ្ឋសភាដើម្បីដាក់ញត្តិដោយឡែកនៅឆ្នាំនេះដែរអាជ្ញាធររាជធានីភ្នំពេញក៏នឹងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូជាលើកដំបូងក្នុងអាណត្តិរបស់លោកប៉ាសុជាតិវង្សលោកឡុងឌីម៉ងអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានថ្លែងថាសាលារាជធានីភ្នំពេញដោយមានការចូលរួមសហការជាមួយអង្គការសមាគមជាង40និងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅពហុកីឡដ្ឋានជាតិអូឡ িম্প ិកក្រោមប្រធានបទការពង្រឹងសិទ្ធិលំនៅឋានជាចម្បងដោយមានអ្នកចូលរួមប្រមាណជាង500នាក់លោកបន្តថាទិវានេះរដ្ឋាភិបាលក៏រៀបចំធ្វើឡើងផងដែរនៅឯមជ្ឈមណ្ឌលកោះពេជ្រគម្រោងសាកល្បងរថយន្តក្រុងនឹងត្រូវដាក់ឲ្យដំណើរការនៅភ្នំពេញដើម្បីទាញផ្លាត់គំនិតប្រជាពលរដ្ឋពីការប្រើប្រាស់មធ្យោបាយឯកជនឲ្យទៅរកការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនសាធារណៈវិញជាគម្រោងដែលត្រូវបានសិក្សាដោយក្រុមការងារចៃការនិងធ្វើការដកពិសោធន៍ដំណើរការសាកល្បងរថយន្តក្រុងចំនួន10គ្រឿងរយៈពេល1ខែក្នុងខែកុម្ភៈឆ្នាំ2014ខាងមុខបើតាមគេហទំព័រសាលារាជធានីភ្នំពេញគម្រោងនេះនឹងត្រូវអនុវត្តនៅលើមហាវិថីព្រះមុនីវង្សចាប់ពីសាទចាស់រហូតដល់ផ្សារច្បារអំពៅក្នុងរយៈចម្ងាយប្រហែល 7.5 គីឡូម៉ែត្រដោយចាប់ផ្ដើមពីម៉ោង 5 កន្លះព្រឹករហូតដល់ម៉ោង 8 កន្លះយប់ហើយមានតម្លៃពី 1,000 ទៅ 2,000 រៀលរីឯចន្លោះពេលនៃការចេញដំណើររថយន្តក្រុងគឺមានរាល់ពេល10នាទីម្ដងសម្រាប់ពេលម៉ោងមមាញឹកនិងរាល់ពេល15នាទីម្ដងនៅពេលម៉ោងធម្មតាដោយមានចំណតរងចាំចំនួន40កន្លែងចាប់ពីចន្លោះ300ទៅ500ម៉ែត្រការដឹកជញ្ជូនទៀតសោតធ្វើឡើងដោយប្រើប្រាស់រថយន្ត mini bus បំពាក់ដោយម៉ាស៊ីនត្រជាក់មានផាសុកភាពនិងអាចផ្ទុកមនុស្សបានពី50ទៅ60នាក់មហាសន្និបាតលើកទី9ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរកម្ពុជាឡាវភូមានិងវៀតណាម CLMV និងកិច្ចប្រជុំក្រុមការងារទេសចរមហាអនុតំបន់ទន្លេមេគង្គ GMS បានបើកធ្វើរួមគ្នានៅរមណីយដ្ឋានឋានសួគ៌បូកគោខេត្តកំពតនាព្រឹកថ្ងៃសុក្រទី6ធ្នូនេះ
ជាកិច្ចប្រជុំដើម្បីនិយាយពីការបន្តពង្រឹងបន្ថែមទៀតនៃការងាររួមគ្នាដើម្បីអភិវឌ្ឍវិស័យទេសចរនិងទាក់ទាញអ្នកទេសចរលំអិតព័ត៌មាននេះដោយលីមេងហួរកិច្ចប្រជុំទាំង3នៅលើភ្នំបូកគោខេត្តកំពតនាថ្ងៃទី6ធ្នូនេះត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថានឹងរួមចំណែកបន្តពង្រឹងបន្ថែមទៀតដល់សាមគ្គីភាពនិងការបដិញ្ញាចិត្តបំពេញការងាររួមគ្នាក្នុងចំណោមប្រទេសនានាដើម្បីសម្រេចឲ្យបាននូវគោលដៅរួមនៃការអភិវឌ្ឍវិស័យទេសចរឆ្នេរសមុទ្ររបស់កម្ពុជាប្រវែង440គីឡូម៉ែត្រគ្របដណ្ដប់លើតំបន់ឆ្នេរទាំង4នៅខេត្តកោះកុងខេត្តព្រះសីហនុកំពតនិងខេត្តកែបត្រូវបានបញ្ចូលជាសមាជិកពេញសិទ្ធិក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកកាលពីថ្ងៃទី26ឧសភាឆ្នាំ2011នៅប្រទេសសេនេហ្គាល់តាំងពីពេលនោះមកឆ្នេរសមុទ្រកម្ពុជាត្រូវបានប្រសិទ្ធនាមថាជាតារារះនាទិសនិរតីដើម្បីអបអរសាទរនៃការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើពិភពលោកនេះកម្ពុជាបានសម្រេចឲ្យមានការរៀបចំបុណ្យសមុទ្រលើកដំបូងកាលពីចុងឆ្នាំ2011នៅឆ្នាំ2013នេះពិធីបុណ្យសមុទ្រត្រូវបានប្រារព្ធធ្វើជាលើកទី2នៅខេត្តកែបនៅថ្ងៃទី7និងថ្ងៃទី8ខែធ្នូនៅឆ្នាំ2012អ្នកទេសចរអន្តរជាតិបានចូលមកទស្សនាតំបន់ឆ្នេរកម្ពុជាមានជាង 20,000 នាក់និងអ្នកទេសចរក្នុងស្រុកមានជាង 1,800,000 នាក់សម្រាប់រយៈពេល10ខែគិតចាប់ពីខែមករាក្នុងឆ្នាំ2013នេះចំនួនអ្នកទេសចរអន្តរជាតិមកទស្សនាតំបន់ឆ្នេរកម្ពុជាមានចំនួនជិត 42,000 នាក់ការចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកត្រូវបានប្រមុខរដ្ឋាភិបាលលើកឡើងថាជារបបថ្មីនៃការប្រែប្រួលមុខមាត់ជាបន្តបន្ទាប់របស់តំបន់ឆ្នេរសមុទ្រកម្ពុជាទាំងទិដ្ឋភាពសង្គមសេដ្ឋកិច្ចទេសចរនគររូបនីយកម្មនិងបរិស្ថានដែលជាកត្តាកំណត់លើការទទួលស្គាល់ជាអន្តរជាតិនៅឆ្នេរសមុទ្រកម្ពុជាតំបន់ឆ្នេរសមុទ្រកម្ពុជាក៏ត្រូវបានលោកនាយរដ្ឋមន្ត្រីប្រកាសជាថ្មីថាបាននឹងកំពុងដើរតួយ៉ាងសំខាន់និងជាប៉ូលសេដ្ឋកិច្ចទី2ក្នុងការទាក់ទាញវិនិយោគសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិបន្ទាប់ពីរាជធានីភ្នំពេញរហូតមកទល់ពេលនេះក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកមានឆ្នេរជាសមាជិកចំនួន37ឆ្នេរនៅក្នុង26ប្រទេសនៅគ្រប់ទ្វីបលើសកលលោកមហាសន្និបាតនៅលើភ្នំបូកគោពេលនេះក៏នឹងត្រូវប្រកាសបញ្ចូលឆ្នេរសមុទ្រសមាជិកថ្មីគឺឆ្នេរសាគូរុនរបស់ប្រទេសក្រូអាស៊ីនិងការពិនិត្យលើបេក្ខភាពឆ្នេរថ្មីចំនួន3ទៀតក្នុងនោះមានឆ្នេរម៉ាត់ស៊ូស៊ីម៉ានិងឆ្នេរតូយ៉ាម៉ារបស់ប្រទេសជប៉ុនឆ្នេរសមុទ្រនីគួរអាហូសេម៉ារបស់ប្រទេសម៉ូរ៉ូកូផងដែរនៅក្នុងឱកាសនៃមហាសន្និបាតលើកទី9ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកក្នុងខេត្តកំពតនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងទេសចរយកចិត្តទុកដាក់លើការអភិវឌ្ឍទេសចរមួយក្រោមសមុទ្រដោយអាចបង្កើតជាឧទ្យានក្រោមសមុទ្រកម្ពុជាដែលមាននៅកោះរ៉ុងសន្លឹមនិងតំបន់ជុំវិញឆ្នេរអូត្រេសសម្រាប់ការអភិវឌ្ឍតំបន់ដំបូងលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការស្នើសុំនេះគឺដើម្បីការពារនិងអភិរក្សធនធានជីវៈចម្រុះនិងធានានិរន្តរភាពប្រព័ន្ធអេកូឡូស៊ីក្រោមសមុទ្រផងដែរក្រៅពីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសកំណត់យកថ្ងៃទី11កក្កដាជាទិវាសម្អាតឆ្នេរថ្ងៃទី11កក្កដាដែលជាថ្ងៃប្រកាសជាផ្លូវការដាក់បញ្ចូលឆ្នេរសមុទ្រកម្ពុជាជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនាយករដ្ឋមន្ត្រីក៏បានលើកទឹកចិត្តដល់ស្ថាប័នទាំងរដ្ឋនិងឯកជនឲ្យចូលរួមក្នុងការសម្អាតឆ្នេរជារៀងរាល់ឆ្នាំដោយមានក្រសួងទេសចរជាអ្នករៀបចំរង្វាន់សម្រាប់ក្រុមហ៊ុនសហគ្រាសឬបុគ្គលគំរូក្នុងការសម្អាតឆ្នេរប្រចាំឆ្នាំផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិដោយដំណឹងដែលធ្វើឲ្យពិភពលោកក៏ក្រាករញ្ជួយវីរៈបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela បានទទួលមរណភាពហើយកាលពីថ្ងៃប្រហោះម្សិលមិញនេះក្នុងជន្មាយុ95ឆ្នាំមេដឹកនាំពិភពលោកកំពុងគោរពវិញ្ញាណក្ខន្ធនិងសម្ដែងការសោកសង្រេងចំពោះវីរៈបុរសអាហ្វ្រិកខាងត្បូងរូបនេះអគ្គលេខាធិការអង្គការសហប្រជាជាតិមេដឹកនាំអាមេរិកបារាំងនិងអង់គ្លេសរួមទាំងប្រទេសដទៃទៀតមានប្រតិកម្មផ្សេងៗគ្នាចំពោះវីរភាពរបស់លោក Mandela សុនមេសាជូនព័ត៌មានលម្អិតមេដឹកនាំពិភពលោកបានលើកតម្លៃវីរភាពវីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela ផ្សេងគ្នាក្រោយការទទួលមរណភាពអគ្គលេខាធិការអង្គការសហប្រជាជាតិលោកប៉ាន់គីមូនបានលើកឡើងថាលោក Nelson Mandela គឺជាបិតាយុត្តិធម៌និងជាអ្នកស្វែងរកសេចក្តីថ្លៃថ្នូរសន្តិភាពសម្រាប់មនុស្សជាតិចំណែកឯប្រធានាធិបតីអាមេរិកលោក Barack Obama វិញបាននិយាយថាវីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela រូបនេះគឺជាតំណាងនៃការផ្លាស់ប្ដូរប្រកបដោយវឌ្ឍនភាព
មេដឹកនាំអាមេរិកបានគូបញ្ជាក់ថាពិភពលោកបានបាត់បង់វីរៈបុរសដ៏មានឥទ្ធិពលម្នាក់ដែលហ៊ានលះបង់ចំពោះមនុស្សជាតិនិងពិភពលោកទាំងមូលដែលឯកប្រធានាធិបតីបារាំង François Hollande ក៏បាននិយាយដែរថាជ័យលាភីពីរង្វាន់ Nobel សន្តិភាពឆ្នាំ 1993 រូបនេះមិនត្រឹមតែបានចារវីរភាពរបស់ខ្លួនសម្រាប់ប្រជាជនអាហ្វ្រិកខាងត្បូងនោះទេប៉ុន្តែសម្រាប់ពិភពលោកទាំងមូលផងដែរនាយករដ្ឋមន្ត្រីអង់គ្លេស David Cameron ក៏មិនបានបង្អង់ក្នុងការលើកសរសើរលោក Nelson Mandela ផងដែរនាយករដ្ឋមន្ត្រីរូបនេះបានលើកឡើងថាការស្លាប់របស់អតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងគឺជាការបាត់បង់ពន្លឺសម្រាប់ពិភពលោកហើយថាលោក Nelson Mandela គឺជាវីរៈបុរសសម្រាប់មនុស្សទាំងអស់គ្នាសម្រាប់សភាអាហ្វ្រិកខាងត្បូងការទទួលមរណភាពរបស់លោក Nelson Mandela គឺជាការបាត់បង់វីរៈបុរសនៃសន្តិភាពយុត្តិធម៌និងសមធម៌ហើយថាមួយជីវិតរបស់លោក Nelson Mandela គឺជំរុញឲ្យមានការអភិវឌ្ឍដើម្បីឈានទៅរកការបញ្ចប់ភាពអត់ឃ្លាននិងភាពក្រីក្របុព្វជិតសាសនា Desmond Tutu ដែលជាជ័យលាភីសន្តិភាពពិភពលោកឆ្នាំ 1984 វិញបានលើកឡើងថាមិនដែលមានទេនៅក្នុងប្រវត្តិសាស្ត្រដោយលោក Nelson Mandela នេះដែលហ៊ានលះបង់អាយុជីវិតរបស់ខ្លួនប្រឆាំងនឹងរបបយួនខ្នងអាប៉ាតេតហើយបានដឹកនាំប្រជាជាតិអាហ្វ្រិកខាងត្បូងចេញពីរបបខ្មៅងងឹតមកកាន់យុគសម័យថ្មីពាក្យមួយម៉ាត់របស់មេដឹកនាំពិភពលោកចំពោះលោក Nelson Mandela គឺជាពន្លឺនៃសេចក្តីសង្ឃឹមសម្រាប់ប្រទេសដែលហែកហួរដោយសារអំពើហិង្សាលោកអ្នកស្ដាប់ជីវប្រវត្តិលោក Nelson Mandela បង្ហាញថាលោកជាមនុស្សសំខាន់បំផុតសម្រាប់ពិភពលោកដែលជានិមិត្តរូបនៃការរើបបំរាស់ពីរបបជិះជាន់ប្រកាន់ពូជសាសន៍និងជាជ័យលាភីរង្វាន់ Nobel សន្តិភាពដែលជាប់ពន្ធនាគារយូរជាងគេនៅក្នុងពិភពលោកមុននឹងលោកឡើងជាប្រធានាធិបតីអាហ្វ្រិកខាងត្បូងញឹមសុផលរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិរូបរបស់លោក Nelson Mandela ដូចតទៅលោក Nelson Mandela កើតនៅថ្ងៃទី18ខែកក្កដាឆ្នាំ 1918 នៅភូមិ Ambezo នៅអាហ្វ្រិកខាងត្បូងលោកមានឈ្មោះពេញគេហៅនៅក្នុងសហគមន៍ដែលលោករស់នៅថា Nelson Rolihlahla Mandela នៅក្នុងជីវិតរបស់លោកបានរៀបអាពាហ៍ពិពាហ៍ចំនួន3ដងរួចមកហើយដោយបច្ចុប្បន្នលោកមានកូនបង្កើតចំនួន10នាក់និងចៅបង្កើតចំនួន17នាក់ក្នុងនាមជាមេធាវីមួយរូបនាឆ្នាំ 1944 លោក Nelson Mandela បានចូលរួមនៅក្នុងចលនាប្រឆាំងនឹងការរើសអើងពូជសាសន៍ជាមួយគណៈបកសមាជជាតិអាហ្វ្រិកកាលនោះលោក Nelson Mandela បានប្រឈមនឹងការស្លាប់ម្ដងរួចទៅហើយនៅឆ្នាំ 1964 ដោយលោកបានតស៊ូប្រយុទ្ធប្រឆាំងនឹងរបបអាប៉ាតេតក្រុមខាងលើបានចាប់រូបលោកជាមួយនឹងបកពួកប្រឆាំង8នាក់ផ្សេងទៀតបន្ទាប់មកពួកគេបានប៉ុនប៉ងដាក់ទោសលោកប្រហារជីវិតតែទីបំផុតលោកបានជាប់នៅក្នុងពន្ធនាគារជិត27ឆ្នាំគិតចាប់តាំងពីឆ្នាំ 1964 រហូតមកដល់ 1990 ក្នុងអំឡុងពេលជាប់ឃុំឃាំងនៅកោះ Robben ពួកផ្ដាច់ការអាប៉ាតេតបានបង្ខំឲ្យលោកធ្វើការជាទម្ងន់ក្នុងសិប្បកម្មកាប់ថ្មការងារដោយបង្ខំខាងលើបានបន្សល់ឲ្យលោក Mandela រហូតដល់សពថ្ងៃនេះគឺជំងឺរលាកសួតធ្ងន់ធ្ងរព្រោះកំទេចថ្មបានចូលទៅក្នុងផ្លូវដង្ហើមរបស់លោកនិងជំងឺឆ្លងនានាក្រោមសម្ពាធពីសហគមន៍អន្តរជាតិលោកត្រូវបានរបបអាប៉ាតេតដោះលែងឲ្យមានសេរីភាពឡើងវិញនាឆ្នាំ 1990 បន្ទាប់មកលោក Mandela បានទទួលពានរង្វាន់ Nobel សន្តិភាពនាឆ្នាំ 1993 ស្ដីអំពីការប្រយុទ្ធប្រឆាំងនឹងការរើសអើងពូជសាសន៍ហើយមួយឆ្នាំបន្ទាប់លោកត្រូវបានប្រជាជនអាហ្វ្រិកខាងត្បូងបោះឆ្នោតជ្រើសរើសជាប្រធានាធិបតីស្បែកខ្មៅដំបូងបង្អស់ដោយទទួលបានសម្លេងគាំទ្រ 66%លោក Mandela កាលនោះមកពីគណៈបកសមាជជាតិអាហ្វ្រិក ANC ដែលបកខាងលើមានគោលនយោបាយប្រយុទ្ធប្រឆាំងនឹងការរើសអើងពណ៌សម្បុរជាពិសេសជាបកដែលកាន់អំណាចសពថ្ងៃនៅអាហ្វ្រិកខាងត្បូងផងដែរបន្ទាប់ពីតួនាទីជាប្រធានាធិបតីលោក Mandela ក៏បានក្លាយជារដ្ឋបុរសនិងដឹកនាំប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍មុនពេលដែលលោកចូលនិវត្តន៍ពីជីវិតសាធារណៈនៅឆ្នាំ 2004 លោក Nelson Mandela ត្រូវបានក្រុមគ្រួសារបញ្ជូនទៅកាន់មន្ទីរពេទ្យនាទីក្រុង Johannesburg ម្ដងហើយម្ដងទៀតកាលពីឆ្នាំ 2012 និងដើមឆ្នាំ 2013 នេះដោយជំងឺរលាកសួតធ្ងន់ធ្ងរហើយថ្មីៗកន្លងទៅនេះគេបានសន្និដ្ឋានថាលោកបានស្ថិតនៅក្នុងដង្ហើមចុងក្រោយទៅហើយគឺលោកអាចបន្តជីវិតដោយការប្រើប្រាស់ខ្យល់ដង្ហើមសព្វនិមិត្តប៉ុណ្ណោះពលគឺគេចង់ឲ្យលោកបន្តជីវិតរហូតទៅដល់ថ្ងៃខួបកំណើតគម្រប់95ឆ្នាំរបស់លោកកាលពីថ្ងៃទី18កក្កដាឆ្នាំ 2013 កន្លងទៅនេះអំពីប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Tony Abbott ឲ្យដឹងនៅថ្ងៃសុក្រនេះថាអូស្ត្រាលីនឹងមិនឈប់ធ្វើចរកិច្ចលើប្រទេសឥណ្ឌូនេស៊ីឡើយប៉ុន្តែអូស្ត្រាលីនឹងចាប់ផ្ដើមកសាងខ្លួនឲ្យคล้ายទៅជាដៃគូដែលគួរឲ្យទុកចិត្តបានរបស់ឥណ្ឌូនេស៊ីឡើងវិញរបាយការណ៍កាលពីខែមុនទំលាយឲ្យដឹងថា
អ្នកស៊ើបការសម្ងាត់អូស្ត្រាលីបានលួចស្ដាប់ទូរស័ព្ទរបស់លោកប្រធានាធិបតីឥណ្ឌូនេស៊ី Susilo Bambang Yudhoyono ភរិយារបស់លោកនិងអ្នកជំនិតរបស់លោកជាច្រើនអ្នកទៀតព័ត៌មាននេះបានធ្វើឲ្យទំនាក់ទំនងរវាងអូស្ត្រាលីនិងឥណ្ឌូនេស៊ីល្អកកកាលពីថ្ងៃប្រហោះម្សិលមិញនេះប្រមុខការទូតនៃប្រទេសទាំងពីរបានព្រមព្រៀងគ្នាបង្កើតខ្សែទូរស័ព្ទបន្ទាន់ Hotline ក្នុងការតាក់ទងគ្នាដើម្បីស្ដារទំនុកចិត្តរវាងគ្នាឡើងវិញដោយឡែកអនុប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃប្រហោះបានអំពាវនាវឲ្យចិនពិចារណាឡើងវិញលើការពង្រីកតំបន់ដែនអាកាសរបស់ចិននៅសមុទ្រចិនខាងកើតនៅតំបន់ជម្លោះដែនសមុទ្រជាមួយនឹងកូរ៉េខាងត្បូងនិងជប៉ុនលោក Biden បាននិយាយដូចនេះនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅក្នុងទីក្រុងប៉េកាំងដែលមានការចូលរួមពីមេដឹកនាំសេដ្ឋកិច្ចអាមេរិកប្រមាណជា60នាក់ផងដែរនៅក្នុងដំណើរទស្សនកិច្ចក្នុងទីក្រុងប៉េកាំងលោក Joe Biden ធ្វើការពិភាក្សាដ៏សំខាន់មួយស្ដីពីការពង្រីកតំបន់ដែនអាកាសរបស់ចិនសូមស្ដាប់ឈៀងបុប្ផានៅក្នុងជំនួបការពីថ្ងៃពុធនិងថ្ងៃប្រហោះជាមួយនឹងលោកប្រធានាធិបតីស៊ីជីនពីងនិងលោកនាយករដ្ឋមន្ត្រីចិនលីខឺឈៀងលោកអនុប្រធានាធិបតីអាមេរិក Joe Biden បានលើកឡើងពីក្តីព្រួយបារម្ភជាក់ស្ដែងរបស់អាមេរិកនិងរបស់ប្រទេសនៅអាស៊ីដទៃទៀតនៅក្នុងតំបន់បន្ទាប់ពីចិនបានប្រកាសបង្កើតតំបន់ការពារដែនអាកាសដែលបានគ្របដណ្ដប់ពីលើដែនអាកាសរបស់ប្រទេសជប៉ុនខ្ញុំបាននិយាយត្រង់ទៅត្រង់មកជាមួយនឹងលោកប្រធានាធិបតីចិននិងបានបញ្ជាក់ជំហររឹងមាំនឹងការចង់បានរបស់អាមេរិកលោកអនុប្រធានាធិបតីអាមេរិកបានលើកឡើងយ៉ាងដូចនេះទៅកាន់អ្នកជំនួយអាមេរិកនៅក្នុងទីក្រុងប៉េកាំងដោយមិនភ្លេចបញ្ជាក់ថាទីក្រុង Washington ដែលមានផលប្រយោជន៍ច្រើននៅក្នុងតំបន់អាស៊ីនោះនៅតែចង់ក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនិងយោធានៅអាស៊ីដដែលលោកអនុប្រធានាធិបតីអាមេរិកបានបញ្ជាក់ដែរថាប្រទេសចិនត្រូវរក្សាស្ថិរភាពនៅក្នុងតំបន់ដើម្បីសន្តិសុខនិងសន្តិភាពពលគឺត្រូវកាត់បន្ថយគ្រោះថ្នាក់ដែលអាចបណ្ដាលឲ្យក្លាយទៅជាជម្លោះយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសចិនវិញដែលចេញផ្សាយកាលពីថ្ងៃប្រហោះម្សិលមិញទីក្រុងប៉េកាំងបានបញ្ជាក់ជាថ្មីទៅអនុប្រធានាធិបតីអាមេរិកថាប្រទេសចិនបានអនុវត្តទៅតាមច្បាប់និងបទដ្ឋានអន្តរជាតិដូច្នេះអាមេរិកគួរគោរពការសម្រេចចិត្តរបស់ចិននិងឈប់កាន់ជើងភាគីណាមួយThe Global Time វិញដែលជាកាសែតផ្លូវរដ្ឋរបស់ចិនបានរិះគន់ប្រទេសជប៉ុនថាបានទាញអាមេរិកឲ្យមកចូលពាក់ព័ន្ធនៅក្នុងជម្លោះដែលបើតាមចិនគឺជប៉ុនជាដើមហេតុរំលោភមកលើប្រទេសចិននៅក្នុងបទវិចារណកថារបស់ខ្លួនកាសែតបានរំលឹកថាវានឹងក្លាយទៅជារឿងដ៏អាក្រក់បំផុតបើសិនជាចិននិងអាមេរិកត្រូវប្រឈមមុខដាក់គ្នាសូមបញ្ជាក់ថាបន្ទាប់ពីប្រទេសចិនលោកអនុប្រធានាធិបតីអាមេរិកបានចាក់ចេញទៅកូរ៉េខាងត្បូងកាលពីថ្ងៃប្រហោះម្សិលមិញដោយគេរំពឹងថាលោកនឹងនិយាយធានាអះអាងដូចគ្នាដោយប្រទេសជប៉ុនដែរពីជំនួយគាំទ្ររបស់អាមេរិកទៅលើកូរ៉េខាងត្បូងដែលរងគ្រោះដោយជប៉ុនដោយការបង្កើតតំបន់ការពារហោះហើររបស់ប្រទេសចិនវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោករសាជីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់នីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយញឹមសុផលបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះគឹមយុទ្ធនាសូមលើកឡើងពីព្រឹត្តិកម្មផ្សេងៗជុំវិញអត្រាតម្លៃហៅទូរស័ព្ទដែលកំណត់ដោយក្រសួងប្រៃសណីย์នៅក្នុងនីតិទស្សនៈពិភពលោកអ្នកនឹងបានស្ដាប់គុយគុនធីរ៉ាលើកឡើងពីជំនួបកំពូលអេលីសេស្ដីពីគ្មានយុត្តិធម៌គឺគ្មានសន្តិភាពនិងសន្តិសុខនៅទ្វីបអាហ្វ្រិកចំណែកនីតិទស្សនៈកម្ពុជាប៉ែនបូណាវិភាគលើប្រធានបទកំណើនអ្នកជាប់ពន្ធនាគារជាសញ្ញាបង្ហាញពីជំងឺសង្គមនិងនៅចំបញ្ចប់កម្មវិធីរបស់យើងគឺជានីតិសហគមន៍ខ្មែរនៅប្រទេសបារាំងនៅថ្ងៃនេះជាងបុប្ផានឹងរៀបរាប់លោកអ្នកអំពីបទពិសោធន៍របស់កូនខ្មែរ2នាក់នៅប្រទេសបារាំងដែលត្រូវរស់នៅក្នុងសង្គមមួយលាយឡំដោយវប្បធម៌ពីរខុសគ្នាស្រឡះគឺវប្បធម៌ខ្មែរនិងបារាំងទស្សនៈសារព័ត៌មាននេតិទស្សនៈសារព័ត៌មាននៅរៀងរាល់ថ្ងៃសុក្រជាភារៈរបស់ញឹមសុផលតែថ្ងៃនេះបណ្ដាកាសែតខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមលោកនាងអញ្ជើញស្ដាប់ញឹមសុផលដូចតទៅកាសែតខ្មែរនានាចេញផ្សាយនៅថ្ងៃសុក្រនេះមើលទៅដូចជាមិនមានលើកឡើងពីរឿងនយោបាយសំខាន់នោះទេផ្ទុយទៅវិញកាសែតនាំគ្នាសម្រុកផ្សាយរឿងសង្គមសន្តិសុខនិងគិតកម្មផ្សេងៗសម្រាប់ទំព័រមុខភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះកាសែតបានចាប់អារម្មណ៍និងចាត់ទុកការស្លាប់របស់ជំទប់ទី2សង្កាត់ចតុមុខឡើងទំព័រមុខដាក់រូបថតធំទៀតផងគឺដោយសារតែការស្លាប់នេះតាក់ទងទៅនឹងគណៈបកប្រឆាំងជាមួយនឹងចំណងជើងជំទប់ទី2សង្កាត់ចតុមុខចាក់សម្លាប់ខ្លួននិងកូន
នប្រុសស្រី2នាក់ភ្នំពេញប៉ុស្តិ៍ដែលផ្ដោតទៅលើវិជ្ជាជីវៈអព្យាក្រឹតនោះបានសរសេររៀបរាប់ថាស្ត្រីជំទង់ទី2មកពីគណៈបកសំរងស៊ីត្រូវបានគេអះអាងថាបានចាក់សម្លាប់កូនប្រុសរបស់ខ្លួនឯងម្នាក់ស្លាប់និងកូនស្រីម្នាក់ទៀតរងរបួសធ្ងន់រួចចាក់សម្លាប់ខ្លួនឯងនៅក្នុងផ្ទះជួលមួយកន្លែងក្នុងខណ្ឌដូនពេញកាលពីម៉ោង 2 រំលងអាធ្រាត្រយប់ម្សិលមិញអធិការប៉ូលីសខណ្ឌដូនពេញលោកញ៉ែមសៅណុលបានសន្និដ្ឋានជំហានដំបូងថាស្ត្រីរងគ្រោះមានជំងឺសរសៃប្រសាទនិងមិនទាន់ដឹងអំពីមូលហេតុនៃអត្តឃាតនៅឡើយនេះបើតាមភ្នំពេញប៉ុស្តិ៍កាសែតបានបន្តលើកឡើងពីអ្នកពាក់ព័ន្ធនានាដែលធ្លាប់ដឹងពីសភាពលក្ខណៈជនរងគ្រោះដោយខ្លះឮថាជនរងគ្រោះពោលថាចង់ស្លាប់ខ្លះថាមិនគួរឲ្យជឿថាជនរងគ្រោះមានរោគសរសៃប្រសាទហើយខ្លះទៀតនិយាយថាដោយសារតែជំពាក់បំណុលគេលោកហូវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញបានប្រាប់កាសែតថាលោកមិនទាន់សន្និដ្ឋានថាការស្លាប់នេះពាក់ព័ន្ធទៅនឹងរឿងនយោបាយឬយ៉ាងណានោះទេតែលោកសរសើរពីការងាររបស់ជនរងគ្រោះនិងធានាព្យាបាលកូនស្រីដែលរងរបួសព្រមទាំងធ្វើបុណ្យសពឲ្យបានសមរម្យទៀតផងការស្លាប់របស់មន្ត្រីសង្កាត់គណៈបកប្រឆាំងនេះក៏មានផ្សាយផងដែរនៅលើទំព័រមុខរបស់កាសែតរស្មីកម្ពុជាដោយកាសែតដាក់ចំណងជើងថាចៅសង្កាត់រងចាក់ទៅមុខចាក់សម្លាប់កូនអាយុ5ឆ្នាំចាក់របួសកូនអាយុ17ឆ្នាំរួចសម្លាប់ខ្លួនតាមក្រោយតាមរយៈចំណងជើងដែលមានរូបថតសាកសពម្ដាយកូនផងនោះកាសែតបានរៀបរាប់ពីដំណើររឿងដែលបានកើតឡើងដែលមានមនុស្សស្លាប់2នាក់និងរបួសម្នាក់ស្រដៀងនឹងកាសែតដទៃទៀតដែរម្ដាយស្ត្រីរងគ្រោះត្រូវរស្មីកម្ពុជាសង្ឃសម្ដីថាកូនស្រីរបស់គាត់មានកំហឹងហើយស្រែកថានឹងសម្លាប់កូនចោលទាំងអស់នៅពេលដែលទូរស័ព្ទសុំលុយប្តីដែលរស់នៅសហរដ្ឋអាមេរិកមកលួចបំណុលគេមិនបានកាសែតរស្មីកម្ពុជាបានបញ្ចប់សំណេររបស់ខ្លួនដោយលើកយកការសន្និដ្ឋានជំហានដំបូងរបស់ប៉ូលីសដែលថាពិតជាករណីម្ដាយចាក់សម្លាប់កូនមែនក៏ប៉ុន្តែអ្វីដែលច្បាស់លាស់ជាងនេះគឺមានតែកូនស្រីច្បងដែលរងរបួសហើយនៅសម្រាប់ពេទ្យទេដែលដឹងច្បាស់ពីហេតុការណ៍នេះដំណើររឿងមើលទៅដូចគ្នាដែរតាក់ទងទៅនឹងហេតុការណ៍ស្លាប់និងរបួសនៅខណ្ឌដូនពេញក៏ប៉ុន្តែកាសែតកោះសន្តិភាពបានដាក់ចំណងជើងថាស្ត្រីម្ចាស់ហាងផឹកស៊ីចាក់សម្លាប់កូនរួចចាក់ប្រឡាយជីវិតខ្លួនឯងរីឯកាសែតកម្ពុជាថ្មីវិញក៏បានផ្សាយរឿងនេះដោយដាក់ចំណងជើងធំៗដែរនៅទំព័រមុខថាចៅសង្កាត់រងមកពីគណៈបកប្រឆាំងសម្លាប់កូនទាំងពីរហើយសម្លាប់ខ្លួនឯងតាមក្រោយដោយឡែកខ្លឹមសារវិញគឺដូចជាកាសែតកោះសន្តិភាពនិងរស្មីកម្ពុជាដែរដោយមានការសួរនាំនិងស្រង់សម្ដីអ្នកជិតខាងដែលសម្ដែងការភ្ញាក់ផ្អើលចំពោះអត្តឃាតកម្មនេះនៅក្នុងក្រុមគ្រួសារងាកទៅមើលទំព័រមុខកាសែតកោះសន្តិភាពម្ដងទៀតចំណងជើងធំមួយទៀតបានលោតឡើងផងដែរដោយកាសែតដាក់ថាភ្នំអន្លង់ចិត្តរលាយឈ្មោះយកដីលើភ្នំអន្លង់រាប់សិបហិកតាដាក់គ្រឿងចក្រទំនើបយករ៉ែមាសកោះសន្តិភាពសរសេរថាភ្នំអន្លង់គឺជាភ្នំមាសដ៏មហាសាលស្ថិតនៅក្នុងភូមិទួលរវៀងឃុំរំទុំស្រុករវៀងកំពុងរងការហុំព័ទ្ធដីលើភ្នំនេះទំហំរាប់សិបហិកតានិងប្រើប្រាស់គ្រឿងចក្រធុនធ្ងន់ជីកកកាយនិងខ្លះទៀតខួងយករ៉ែមាសយ៉ាងអនាធិបតេយ្យពីសំណាក់ឈ្មួញសម្បូរប្រាក់ដែលជួលកម្លាំងយាមកាមយ៉ាងម៉ត់ចត់មិនអនុញ្ញាតឲ្យអ្នកកាសែតឬអ្នកផ្លែកចូលទៅកាន់ទីតាំងរបស់គេឡើយកោះសន្តិភាពបានសរសេរចោទប្រកាន់ថាការហុំព័ទ្ធដីភ្នំមាសធ្វើជាកម្មសិទ្ធិនិងជីកកាយបែបនេះបានប៉ះពាល់ទៅដល់បរិស្ថានព្រៃឈើនិងសម្បត្តិធម្មជាតិធ្ងន់ធ្ងរកាសែតបន្តថាទង្វើនេះបង្កឡើងដោយអង្គការមួយរូបដែលជំនាញខាងបិទមាត់សមត្ថកិច្ចនិងមានការផ្សំគំនិតពីអាជ្ញាធរស្រុកប្រធានមន្ត្រីឧស្សាហកម្មខេត្តព្រះវិហារត្រូវកោះសន្តិភាពស្រង់សម្ដីបញ្ជាក់ថាតំបន់នោះគឺជាសម្បត្តិរបស់រដ្ឋពុំអនុញ្ញាតឲ្យជនណាម្នាក់កាន់កាប់នោះទេដោយឡែកប៉ូលីសប៉ុស្តិ៍នៅទីនោះបានប្រាប់កាសែតដែរថាឈ្មួញបានដាក់គ្រឿងចាក់ជីកកកាយរ៉ែមាសនៅទីនោះមិនឲ្យសមត្ថកិច្ចដែនដីដឹងនោះទេហើយថ្នាក់លើក៏ហាមមិនឲ្យទៅក្បែរនោះដែរប្រជាពលរដ្ឋនិងមន្ត្រីនានាបានរិះគន់ទង្វើនេះតាមរយៈកាសែតនិងស្នើសុំកុំឲ្យចេញអាជ្ញាប័ណ្ណទៅឲ្យឈ្មួញព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសុផលដែលបានដកស្រង់ទស្សនៈសារព័ត៌មានសំខាន់ៗចេញផ្សាយលើទំព័រកាសែតខ្មែរនៅថ្ងៃសុក្រនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរយៈពេលប្រមាណថ្ងៃនេះប្រជាពលរដ្ឋដែលប្រើប្រាស់ប្រព័ន្ធសេវាទូរស័ព្ទចល័តមានការភ្ញាក់ផ្អើលនៅពេលដែលពួកគេបានទទួលសារបានឮនិងបានឃើញសេចក្តីប្រកាសអំពីការកំណត់អត្រាតម្លៃហៅចេញថ្មីខុសពីតម្លៃចាស់ដែលពួកគេធ្លាប់បានប្រើប្រាស់ការកំណត់តម្លៃមួយជាក់លាក់នេះបានបង្កឲ្យមានប្រតិកម្មពីអតិថិជនដោយអ្នកខ្លះមិនសប្បាយចិត្តចំពោះការកំណត់នេះខណៈដែលអ្នកខ្លះទៀតយល់ថាវាបានធ្វើខុសទៅនឹងគោលការណ៍ទីផ្សារសេរីជាដើម
ប៉ុន្តែរដ្ឋាភិបាលថាការកំណត់នេះគឺធ្វើឡើងដើម្បីឲ្យការប្រកួតប្រជែងមានលក្ខណៈស្មើគ្នានិងបង្កើនថវិកាជាតិសូមជើងស្ដាប់គឹមយុទ្ធនាខ្ញុំបានលើពីព័ត៌មាននឹងដែរបងហើយខ្ញុំក៏មានអារម្មណ៍ថាដូចមិនសប្បាយចិត្តដែរចំពោះក្រសួងនៃគាត់ដែលបង្កើនតម្លៃទីផ្សារការផ្ទៃចេញអញ្ចឹងណាបងព្រោះអីខ្ញុំជាកូនសិស្សខ្ញុំគិតថាការដែលយើងសេវាកម្មទូរស័ព្ទណាដែលអាចប្រើថោកយើងអាចប្រើបានបងគិតថាល្អហើយបងត្រូវការតាក់ទងជាមួយពួកម៉ាក់ពួកអីច្រើនដើម្បីតាក់ទងរឿងការសិក្សាអីចឹងណាបងដល់ពេលគាត់ធ្វើអញ្ចឹងទៅខ្ញុំគិតថាវាមិនមែនប្រទេសយើងមិនមែនទីផ្សារសេរីទេបងដល់ពេលអញ្ចឹងទៅបងគិតអញ្ចឹងព្រោះអីបងគិតថាវាគឺប្រទេសចឹងគឺជាប្រទេសទីផ្សារសេរីអញ្ចឹងយ៉ាងណាដែលគេអាចធ្វើបានគេអាចយើងជាអតិថិជនយើងត្រូវទទួលយកដល់ពេលគាត់ធ្វើអញ្ចឹងមកធ្វើទៅដូចជាមិនស័ក្តិសមសម្រាប់អ្នកប្រើប្រាស់ទៅបងបើសិនយើងធ្វើអញ្ចឹងយើងត្រូវគិតថាតើប្រជាជនយើងសម្បូរអ្នកមានឬអ្នកក្រគាត់គឺជាសម្បូរភាគច្រើនសឹងតែ 70-80% ប្រជាជនយើងគឺគាត់គឺជាអ្នកក្រអញ្ចឹងការដែលគាត់ត្រូវការទំនាក់ទំនងអីគាត់ត្រូវការបញ្ចូលលុយចូលអីដល់ពេលអញ្ចឹងដល់ពេលគាត់យកថ្លៃពេកអញ្ចឹងទៅបងគិតថាវាមិនស័ក្តិសមទេព្រោះអីយើងត្រូវការទេច្រើនប្រើប្រាស់ច្រើនបើមិនយើងគិតថាឥឡូវកុំឲ្យតម្លៃចុះថោកអញ្ចឹងយើងធ្វើគេធ្វើមិនទៅឲ្យតែគេចំណេញអ្នកដែលគេថាអ្នកដែលគេក្រុមហ៊ុននឹងគេចំណេញបានគេធ្វើទៅជាការលើកឡើងពីការមិនសប្បាយចិត្តរបស់និស្សិតវ័យ23ឆ្នាំម្នាក់ឈ្មោះជីងស៊ីក្រោយពីទទួលព័ត៌មានថាក្រុមហ៊ុនទូរស័ព្ទបានកំណត់តម្លៃហៅចេញតាមសេចក្តីប្រកាសរបស់អន្តរក្រសួងដែលបានប្រកាសឲ្យក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទទាំងអស់បញ្ឈប់ការផ្តល់សេវាបន្ថែមទឹកប្រាក់មិនខុសពីការលើកឡើងរបស់និស្សិតខាងលើលោកណារិនអាជីវករម្នាក់ទៀតដែលមុខជំនួញរបស់គាត់ត្រូវការប្រើប្រាស់ប្រព័ន្ធទូរស័ព្ទចល័តស្ទើរតែគ្រប់ប្រព័ន្ធដើម្បីតាក់ទងការផ្ទេរទំនិញជាមួយអតិថិជនរបស់លោកនោះបានមានប្រសាសន៍ថាការកំណត់តម្លៃនេះវាបានធ្វើឲ្យប៉ះពាល់ដល់របររកស៊ីរបស់លោកដោយត្រូវចំណាយច្រើនលើសេវាទូរស័ព្ទទាំងអស់នេះនៅពេលដែលប្រព័ន្ធទូរស័ព្ទមួយចំនួនឈប់ធ្វើការប្រម៉ូសិនឲ្យនោះក្នុងនាមខ្ញុំជាអាជីវករម្នាក់គឺថាការកំណត់ថ្លៃទូរស័ព្ទនឹងដែលមានតម្លៃទៀតស្មើនឹង 4.5 សេននេះគឺវាផ្ដល់ផលលំបាកខ្លះដែរមកដល់រូបខ្ញុំគឺថារាល់ថ្ងៃខ្ញុំត្រូវការធ្វើការទំនាក់ទំនងច្រើនតាមប្រព័ន្ធទូរស័ព្ទដូចជាការ call ទំនាក់ទំនងរឿងកំងអីវ៉ាន់រឿងរបស់អតិថិជនរបស់ខ្ញុំជាមួយនឹងខ្ញុំគឺខ្ញុំប្រើប្រាស់ច្រើនមួយថ្ងៃគឺខ្ញុំនិយាយទូរស័ព្ទច្រើនដូច្នេះការធ្វើការបញ្ចប់នៅការ free នីតិក៏ដូចជាការដូរលុយហើយប្រព័ន្ធ smart ធ្លាប់តែបានដំណើរការពីមុនមកហ្នឹងគឺវាធ្វើឲ្យមានផលប៉ះពាល់ច្រើនទាំងរូបខ្ញុំទាំងរូបគេគឺខ្ញុំយល់ថាប៉ុន្តែខ្ញុំគិតថាតម្លៃនេះវាមិនមែនថោកប្រហែលទេសម្រាប់ខ្ញុំជាអាជីវករតែខ្ញុំយល់ថាបើប៉ះពាល់ខ្លះគឺប៉ះពាល់ទៅដល់យុវវ័យដែលគ្នាជាសិស្សសាលាគ្នាមិនអាចរកចំណូលឲ្យបានទេដូច្នេះចំណូលរបស់គ្នាបានមកពីឪពុកម្ដាយឬក៏បងដូច្នេះបើសិនជាកំណត់តម្លៃបែបនេះគឺធ្វើឲ្យគ្នាពិបាកទំនាក់ទំនងគ្នាក្នុងការប្រើប្រាស់ទូរស័ព្ទដៃដូចជាទំនាក់ទំនងក្នុងការរៀនសូត្រការជឿអ៊ីនធឺណិតតាមរយៈស៊ីមទូរស័ព្ទដៃហើយនឹងការសួរទេជជែកគ្នាសួរគ្នារឿងមេរៀនតាមរយៈប្រព័ន្ធទូរស័ព្ទដៃដល់ពេលដូច្នេះគឺគ្នាត្រូវការចំណាយច្រើនជាងមុនចំណែកមន្ត្រីរាជការមួយរូបដែលបម្រើការងារនៅក្រសួងមួយដែលសូមមិនបញ្ចេញឈ្មោះបានថ្លែងថាប្រកាសរបស់ក្រសួងអំពីការកំណត់តម្លៃអត្រាហៅចេញនេះវាមិនបានជួយអ្វីឡើយដល់ប្រជាពលរដ្ឋខ្មែរនោះទេខណៈដែលការកំណត់តម្លៃនេះនៅមានតម្លៃថ្លៃនៅឡើយបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងនោះយ៉ាងសួរថាប្រកាសណាស់វាបានផលប្រយោជន៍ទៅដល់ប្រជាជនពិតប្រាកដដែរឬអត់ទេអញ្ចឹងតែឥឡូវយើងនិយាយធៀបក្រុមហ៊ុន Smart អញ្ចឹង Smart គេឃើញថាគេមានការបញ្ចុះតម្លៃច្រើនហើយដោយសារតែមានក្រុមហ៊ុន Smart ក្រុមហ៊ុន Beeline អីហ្នឹងអាចទៅនាំឲ្យគឺតម្លៃទូរស័ព្ទរបស់ក្រុមហ៊ុនផ្សេងៗក៏បានថយចុះដែរវាដល់តែពេលក្រសួងមិនខំនៅក្នុងនាមរាជរដ្ឋាភិបាលមិនទៅខំប្រឹងជួយធ្វើយ៉ាងម៉េចដើម្បីឲ្យតម្លៃនោះប្រកាន់តែថយចុះបែរទៅជាធ្វើប្រកាសមួយដើម្បីទុកនៅក្នុងតម្លៃផ្សេងមួយឥឡូវនៅប្រហែលថានៅក្នុងប្រព័ន្ធដល់4សេនកន្លះហើយនៅក្រៅប្រព័ន្ធលើកពីនឹងទៀតចឹងសួរថានេះយើងចង់និយាយថាប្រកាសហ្នឹងវាមិនបានផលប្រយោជន៍ពិតប្រាកដឲ្យប្រជាពលរដ្ឋទេអ្នកដែលត្រូវពីអត់ទេហើយអាប្រកាសហ្នឹងប្រកាសវាខុសទៅនឹងសេដ្ឋកិច្ចទីផ្សារសេរីហើយព្រោះសេដ្ឋកិច្ចទីផ្សារសេរីគេមិនទៅកំណត់អីអញ្ចឹងទេហើយបើកំណត់គួរតែកំណត់ឲ្យបានថោកទៅអញ្ចឹងសួរដល់ឥឡូវទៅសួរប្រជាពលរដ្ឋអ្នកប្រើប្រាស់ប្រព័ន្ធទូរស័ព្ទទាំងអស់ទូទាំងប្រទេសទាំងទៅថាអ្នកណាគេអត់អរជាមួយនឹងការកំណត់តម្លៃខ្ពស់ចឹងណោះ
ដោយឡែកលោកសនជ័យមន្ត្រីសម្របសម្រួលបណ្ដាញរួបរមដើម្បីកណន័យភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានថ្លែងថាការកំណត់តម្លៃនេះបានធ្វើឲ្យប៉ះពាល់ដល់សេរីភាពនៃការប្រកួតប្រជែងលើទីផ្សារសេរីដែលចំណុចនេះលោកថារដ្ឋាភិបាលគួរតែធ្វើការពិចារណាឡើងវិញពីព្រោះវាមិនបានជួយផ្ដល់ផលប្រយោជន៍ច្រើនដល់ប្រជាពលរដ្ឋខ្មែរនោះទេបើយើងមើលទំហំនៃការប្រើប្រាស់ទូរស័ព្ទនៅកម្ពុជាមានអតិថិជនច្រើនហើយក្នុងនោះមានអតិថិជននៅក្រៅរាជធានីជាពិសេសនៅតាមជនបទហ្នឹងគឺបានប្រើប្រាស់វិធីទំនាក់ទំនងគ្នាតាមទូរស័ព្ទហ្នឹងគឺជាមធ្យោបាយដ៏ឆាប់បំផុតអញ្ចឹងវាអាចថានឹងប៉ះពាល់ច្រើនខណៈពេលដែលតម្រូវការនៃការប្រើប្រាស់មានច្រើនហើយការកំណត់ឲ្យមានការរឹតបន្តឹងផ្នែកតម្លៃនៅក្នុងការប្រើប្រាស់នេះវាជាចំណុចមួយដែលមហាជនកម្ពុជាជាពិសេសអ្នកដែលប្រើប្រាស់ទូរស័ព្ទហ្នឹងគឺមានការមិនសប្បាយចិត្តខណៈពេលដែលពួកគេគិតថាវាជាមធ្យោបាយនៃការចម្លងព័ត៌មានពីគ្នាទៅវិញទៅមកហើយជាពិសេសគឺការលើកកម្ពស់នៅការតំណែងតាមបច្ចេកវិទ្យាហៅថា ICT នោះឯងចំណែកលោកព្រាបកុលប្រធានអង្គការដំណាភាពកម្ពុជាបានថ្លែងថាការអនុវត្តនេះវាខុសទៅនឹងគោលការណ៍ប្រកួតប្រជែងទីផ្សារសេរីដូច្នេះអ្នកដែលរងគ្រោះគឺប្រជាពលរដ្ឋប៉ះពាល់ដោយសារគាត់ត្រូវចំណាយថវិកាច្រើនហើយដែលគាត់រកទូរស័ព្ទអស់តម្លៃតិចក្នុងនោះមានពេលខ្លះអត់គិតថ្លៃដូច្នេះវាមានផលប៉ះពាល់ប៉ុន្តែចំណេញអាចចំណេញក្រុមហ៊ុនដែលចង់ឲ្យកំណត់តម្លៃហើយបើសិនជារដ្ឋមានភាគហ៊ុននៅក្នុងក្រុមហ៊ុននឹងទៀតអាចចំណេញដល់រដ្ឋទៀតអ្នកខាតគឺប្រជាពលរដ្ឋដែលជាអតិថិជនហើយខ្ញុំមើលឃើញថាវាអត់ត្រូវតាមគោលការណ៍ប្រកួតប្រជែងទីផ្សារសេរីព្រោះប្រទេសកម្ពុជាយើងបានប្រកាសថាបើឲ្យមានការប្រកួតប្រជែងទីផ្សារសេរីដូច្នេះការអនុវត្តនេះហាក់ដូចជាខុសពីគោលការណ៍ប្រកួតប្រជែងទីផ្សារសេរីបន្តិចបាទយ៉ាងណាក៏ដោយបុគ្គលិកផ្នែកបម្រើសេវាកម្មប្រព័ន្ធទូរស័ព្ទរបស់ក្រុមហ៊ុន Cellcard បានថ្លែងការពីម្សិលមិញថាក្រោយការប្រកាសអនុវត្តតម្លៃអត្រាហៅចេញនេះបានបង្កមានការត្អូញត្អែរខ្លះដែរពីសំណាក់អតិថិជនចាគាត់តែមកអ្នកខ្លះគាត់ចង់ដឹងពីថាការផ្លាស់ប្ដូរនោះវាយ៉ាងម៉េចចឹងបងយល់ទៅគម្រោងទាំងអស់គឺមានការផ្លាស់ប្ដូរបងព្រោះគម្រោងនឹងការផ្ដល់ជូនថ្មីទាំងអស់ហ្នឹងនឹងត្រូវអនុវត្តទៅថ្ងៃ5ទៅតែខ្លះទៅអតិថិជនខ្លះគាត់ពេញចិត្តនឹងការផ្លាស់ប្ដូរខ្លះទៅក៏គាត់អត់ពេញចិត្តអញ្ចឹងហ៎បងព្រោះយើងអាចស្គាល់ចិត្តគាត់បានទាំងអស់ហើយការបញ្យល់របស់យើងគឺតាមអ្វីដែលខាងក្រសួងគាត់បង្គាប់ការតាមប្រកាសហ្នឹងតាមប្រកាសរបស់អន្តរក្រសួងហ្នឹងគឺការកំណត់អត្រាតម្លៃបរិមាណទៅលើតែផលចាអញ្ចឹងយើងបញ្យល់តាមហ្នឹងបងអត់មានអីលើសពីនេះមិនអាចសុំការពន្យល់បន្ថែមពីលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានទេកាលពីថ្ងៃម្សិលមិញខណៈដែលប្រធាននាយកទូរគមនាគមន៍កម្ពុជាលោកម៉ៅចរិយានិងលោកឡៃម៉ារ៉ូមន្ត្រីនាំពាក្យបញ្ញត្តិការទូរគមនាគមន៍មិនបានទទួលទូរស័ព្ទនោះទេគួរបញ្ជាក់ថាកាលពីសប្តាហ៍មុនក្រសួងប្រៃសណីនិងទូរគមនាគមន៍តាមរយៈសេចក្តីប្រកាសអន្តរក្រសួងមួយបានប្រកាសឲ្យក្រុមហ៊ុនប្រព័ន្ធទូរស័ព្ទទាំងអស់កំណត់តម្លៃហៅទូរស័ព្ទចេញអបបរមាត្រឹម 4.5 សេនសម្រាប់ការហៅក្នុងប្រព័ន្ធនិង 5.95 សេនសម្រាប់ការហៅចេញក្រៅប្រព័ន្ធសេចក្តីប្រកាសដដែលបានបញ្ជាក់ថាការកំណត់តម្លៃអបបរមានៃសេវាទូរស័ព្ទចល័តបែបនេះគឺដើម្បីសម្រេចឲ្យបាននូវការប្រកួតប្រជែងដោយស្មារតីគ្នាផ្ដល់សេវាល្អនិងគុណភាពខ្ពស់តម្លៃថោកសមរម្យនិងបង្កើនថវិកាជាតិកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាជម្រើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងៗនិងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេលោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់ការផ្សាយផ្សេងទៀតខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញរាជរដ្ឋាភិបាលសាលារាជធានីភ្នំពេញគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលនិងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅទីតាំង4កន្លែងផ្សេងគ្នាក្នុងទីក្រុងភ្នំពេញនៅថ្ងៃទី10ធ្នូខាងមុខនេះអង្គការសង្គមស៊ីវិលធំជិត200ស្ថាប័ននឹងប្រារព្ធទិវានេះនៅបរិវេណវត្តភ្នំហើយសម្រាប់រាជរដ្ឋាភិបាលធ្វើវេទិកាអបអរពិធីនេះនៅកោះពេជ្រខណៈដែលសាលារាជធានីភ្នំពេញធ្វើនៅស្តាតអូឡ িম্প ិកនិងគណៈបកប្រឆាំងរៀបចំធ្វើនៅទីលានប្រជាធិបតេយ្យដើម្បីតាក់ទាញផ្នត់គំនិតប្រជាពលរដ្ឋពីការប្រើប្រាស់មធ្យោបាយឯកជនឲ្យទៅរកការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនសាធារណៈវិញគម្រោងសាកល្បងរថយន្តក្រុងនឹងត្រូវដាក់ឲ្យដំណើរការនៅភ្នំពេញ
ជាគម្រោងដែលត្រូវបានសិក្សាដោយក្រុមការងារចៅការនិងធ្វើការដកពិសោធន៍ដំណើរការសាកល្បងរថយន្តក្រុងចំនួន10គ្រឿងរយៈពេល1ខែក្នុងខែកុម្ភៈឆ្នាំ2014ខាងមុខបើតាមគេហទំព័រសាលារាជធានីភ្នំពេញគម្រោងនេះនឹងត្រូវអនុវត្តនៅលើមហាវិថីព្រះមុនីវង្សចាប់ពីស្តាតចាស់រហូតដល់ផ្សារច្បារអំពៅក្នុងរយៈចម្ងាយប្រហែល 7.5 គីឡូម៉ែត្រដោយចាប់ផ្ដើមពីម៉ោង 5 កន្លះព្រឹករហូតដល់ម៉ោង 8 កន្លះយប់និងមានតម្លៃពី 1,000 ទៅ 2,000 រៀលមហាសន្និបាតលើកទី 9 ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរកម្ពុជាឡាវភូមានិងវៀតណាមនិងកិច្ចប្រជុំក្រុមការងារទេសចរមហាអនុតំបន់ទន្លេមេគង្គបានបើកធ្វើរួមគ្នានៅរមណីយដ្ឋានឋានសួគ៌បូកគោខេត្តកំពតនាព្រឹកថ្ងៃសុក្រទី 6 ធ្នូនេះជាកិច្ចប្រជុំដើម្បីនិយាយអំពីការបន្តពង្រឹងបន្ថែមទៀតនៅការងាររួមគ្នាដើម្បីអភិវឌ្ឍវិស័យទេសចរនិងទាក់ទាញអ្នកទេសចរនៅក្នុងឱកាសនៃមហាសន្និបាតលើកទី 9 ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកក្នុងខេត្តកំពតនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងទេសចរយកចិត្តទុកដាក់លើការអភិវឌ្ឍទេសចរមួយក្រោមសមុទ្រដោយឲ្យបង្កើតជាឧទ្យានក្រោមសមុទ្រកម្ពុជាដែលមាននៅកោះរ៉ុងសន្លឹមនិងតំបន់ជុំវិញកោះឆ្នេរអូត្រេសសម្រាប់ការអភិវឌ្ឍតំបន់ដំបូងលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការស្នើសុំនេះគឺដើម្បីការពារនិងអភិរក្សធនធានជីវៈចម្រុះនិងធានានិរន្តរភាពប្រព័ន្ធអេកូឡូស៊ីក្រោមសមុទ្រផងដែរក្រៅពីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសកំណត់យកថ្ងៃទី 11 ខែកក្កដាជាទិវាសម្អាតឆ្នេរថ្ងៃទី 11 កក្កដាដែលជាថ្ងៃប្រកាសជាផ្លូវការដាក់បញ្ចូលឆ្នេរសមុទ្រកម្ពុជាជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនាយករដ្ឋមន្ត្រីក៏បានលើកទឹកចិត្តដល់ស្ថាប័នទាំងរដ្ឋនិងឯកជនឲ្យចូលរួមក្នុងការសម្អាតឆ្នេរជារៀងរាល់ឆ្នាំដោយមានក្រសួងទេសចរជាអ្នករៀបចំរង្វាន់សម្រាប់ក្រុមហ៊ុនសហគ្រាសឬបុគ្គលគំរូក្នុងការសម្អាតឆ្នេរប្រចាំឆ្នាំផងដែរពិភពលោកក៏ក្រាករំជួយដោយសារដំណឹងមរណភាពរបស់វីរបុរសអាហ្វ្រិកខាងត្បូងលោក Nelson Mandela លោក Nelson Mandela ដែលបានទទួលមរណភាពកាលពីថ្ងៃប្រហោះម្សិលមិញនេះក្នុងជន្មាយុ95ឆ្នាំមេដឹកនាំពិភពលោកកំពុងគោរពវិញ្ញាណក្ខន្ធនិងសម្ដែងការសោកសង្រេងចំពោះវីរបុរសអាហ្វ្រិកខាងត្បូងរូបនេះលោក Nelson Mandela ជាមនុស្សសំខាន់បំផុតសម្រាប់ពិភពលោកដែលជានិមិត្តរូបនៃការរើបំរាស់ពីរបបជិះជាន់ប្រកាន់ទូយសាសនិងជាជ័យលាភីរង្វាន់ Nobel សន្តិភាពដែលជាប់ពន្ធនាគារយូរជាងគេនៅក្នុងពិភពលោកមុននឹងលោកឡើងជាប្រធានាធិបតីអាហ្វ្រិកខាងត្បូងអំពីប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Tony Abbott ឲ្យដឹងនៅថ្ងៃសុក្រនេះថាអូស្ត្រាលីនឹងមិនឈប់ធ្វើចារកិច្ចលើប្រទេសឥណ្ឌូនេស៊ីឡើយប៉ុន្តែអូស្ត្រាលីនឹងចាប់ផ្ដើមកសាងខ្លួនឲ្យคล้ายទៅជាដៃគូដ៏គួរឲ្យទុកចិត្តបានរបស់ឥណ្ឌូនេស៊ីឡើងវិញកាលពីថ្ងៃប្រហោះម្សិលមិញនេះប្រមុខការទូតនៃប្រទេសទាំងពីរគឺឥណ្ឌូនេស៊ីនិងអូស្ត្រាលីបានព្រមព្រៀងគ្នាបង្កើតខ្សែទូរស័ព្ទបន្ទាន់មួយក្នុងការតាក់ទងគ្នាដើម្បីស្ដារទំនុកចិត្តរវាងគ្នាឡើងវិញដោយឡែកអនុប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃប្រហោះបានអំពាវនាវឲ្យចិនពិចារណាឡើងវិញពីការពង្រីកតំបន់ដែនអាកាសរបស់ចិននៅក្នុងសមុទ្រជើងខាងកើតនៅតំបន់ជម្លោះដែនសមុទ្រជាមួយនឹងកូរ៉េខាងត្បូងនិងជប៉ុនលោក Biden បាននិយាយដូចនេះនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅក្នុងទីក្រុងប៉េកាំងដែលមានការចូលរួមពីមេដឹកនាំសេដ្ឋកិច្ចអាមេរិកប្រមាណជា60នាក់ផងដែរនៅក្នុងដំណើរទស្សនកិច្ចក្នុងទីក្រុងប៉េកាំងលោក Joe Biden ធ្វើការពិភាក្សាដ៏សំខាន់មួយស្ដីពីការពង្រីកតំបន់ដែនអាកាសរបស់ចិនទស្សនៈព្រឹត្តិការណ៍ពិភពលោកជំនួបកំពូលអេលីសេស្ដីពីសន្តិភាពនិងសន្តិសុខក្នុងទ្វីបអាហ្វ្រិកត្រូវបានរៀបចំពីថ្ងៃទី 6 ដល់ថ្ងៃទី 7 ធ្នូក្នុងទីក្រុងប៉ារីក្រៅពីប្រធានបទសន្តិភាពនិងសន្តិសុខដែលលោកប្រធានាធិបតីបារាំង François Hollande លើកយកទៅជជែកជាមួយប្រមុខរដ្ឋអាហ្វ្រិកក៏នៅមានប្រធានបទសំខាន់មួយទៀតដែលគ្រប់គ្នាមិនអាចមើលរំលងបានទេនោះគឺយុត្តិធម៌ព្រោះថាបើគ្មានយុត្តិធម៌នោះក៏គ្មានសន្តិភាពនិងសន្តិសុខនៅទ្វីបអាហ្វ្រិកដែរគួយគុនធីរ៉ាចូលខ្លួនមកអន្តរាគមន៍លើប្រធានបទនេះជាមួយនឹងសកម្មភាពយោធានិងការទូតរបស់ខ្លួននៅក្នុងប្រទេសម៉ាលីនារយៈពេលចុងក្រោយនេះប្រទេសបារាំងបាននឹងកំពុងរកឃើញឡើងវិញបន្តិចម្ដងនៅដែនជើងរបស់ខ្លួនក្នុងនាមជាអតីតមហាអំណាចអាណានិគមនៅក្នុងទ្វីបអាហ្វ្រិកកាលពីជំនួបកំពូលសហភាពអាហ្វ្រិកក្នុងខែឧសភាកន្លងទៅថ្មីនេះលោក François Hollande គឺជាប្រធានាធិបតីអឺរ៉ុបតែម្នាក់គត់ដែលបានចូលរួមជាអធិបតីនៅក្នុងជំនួបកំពូលនោះកាលនោះលោក François Hollande បានឆ្លៀតឱកាសប្រើឥទ្ធិពលការទូតរបស់បារាំងដើម្បីអញ្ជើញប្រទេសអាហ្វ្រិកឲ្យចូលរួមនៅក្នុងជំនួបកំពូលអេលីសេស្ដីពីសន្តិភាពនិងសន្តិសុខក្នុងទ្វីបអាហ្វ្រិកនាទីក្រុងប៉ារីសពេលនេះម្យ៉ាងទៀតជំរឿនប្រធានបទសន្តិសុខនិងសន្តិភាពគឺជាជំរឿនមួយដែលទីក្រុងប៉ារីសបានសម្រិតសម្រាំងជាទីបំផុតព្រោះថាវាជាជំរឿនមួយត្រឹមត្រូវចំពេលដែលស្ថានភាពទូទៅនៅទ្វីបអាហ្វ្រិកកំពុងស្គាល់ភាពរំជើបរំជួលខ្លាំង
តែបន្តិចម្ដងប៉ារីបានដាក់បញ្ចូលប្រធានបទផ្សេងទៀតចាប់ពីបញ្ហាអាកាសធាតុរហូតដល់បញ្ហាសេដ្ឋកិច្ចដែលបារាំងហាក់ដូចជាបានភ្ញាក់ខ្លួនចង់ដណ្ដើមយកមកវិញនៅទីផ្សារអាហ្វ្រិកដែលខ្លួនបានទុកចោលមិនខ្ចីរវីរវល់ប៉ុន្មានទេអញ្ចឹងហើយបានជានៅក្នុងពិធីបិទបញ្ចប់វេទិកាសេដ្ឋកិច្ចកាលពីថ្ងៃពុធទី4ធ្នូលោកហ្វ្រង់ស៊ុយហូឡង់បានថ្លែងយ៉ាងច្បាស់ថាបារាំងត្រូវការអ្នកវិនិយោគមកពីទ្វីបអាហ្វ្រិកព្រមទាំងសន្យាបង្កើនការដោះដូរសេដ្ឋកិច្ចទ្វេដងរវាងបារាំងនិងអាហ្វ្រិកក្នុងរយៈពេល5ឆ្នាំខាងមុខវាពិតជាមិនចម្លែកទេដែលបារាំងបានភ្ញាក់ខ្លួននៅពេលនេះព្រោះថាទីផ្សារអាហ្វ្រិកបាននឹងកំពុងអោបក្រសោបយកបន្តិចម្ដងពីប្រទេសផ្សេងដូចយ៉ាងប្រេស៊ីលនិងចិនជាក់ស្ដែងក្នុងចន្លោះឆ្នាំ2000និង2011ចំណែកទីផ្សារបារាំងនៅអាហ្វ្រិកបានធ្លាក់ចុះពី 10.1% មកនៅត្រឹមតែ 4.7% ប៉ុណ្ណោះរីឯចំណែកទីផ្សារចិននៅអាហ្វ្រិកវិញបានកើនចំនួន 16%ក្នុងរយៈពេល20ឆ្នាំចំណែកទីផ្សារបារាំងនៅក្នុងប្រទេសអាហ្វ្រិកមួយចំនួនប្រើប្រាស់ភាសាបារាំងបានបាត់បង់រហូតដល់ទៅពាក់កណ្ដាលឯណោះឧទាហរណ៍ជាក់ស្ដែងនៅប្រទេសកូតឌីវ៉ាចំណែកទីផ្សារបារាំងបានធ្លាក់ពី 31% មកនៅត្រឹម 13%នៅកាមេរូនពី 36% មកនៅត្រឹមតែ 14% ទន្ទឹមគ្នានេះអាហ្វ្រិកបានស្គាល់កំណើនសេដ្ឋកិច្ចជាមធ្យម 5% ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះតើវាល្មមដល់ពេលដែលបារាំងត្រូវភ្ញាក់ខ្លួនហើយឬពិតណាស់ថាក្នុងនាមជាអតីតមហាអំណាចអាណានិគមក្នុងតំបន់បារាំងមិនអាចសម្លឹងឃើញតែប្រយោជន៍សេដ្ឋកិច្ចដូចចិនតែមួយមុខប៉ុណ្ណោះទេបារាំងពិតជាត្រូវការអាហ្វ្រិកដើម្បីប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនដោយមិនអាចជៀសផុតតែចូលកុំភ្លេចថាអាហ្វ្រិកក៏នៅតែត្រូវការអតីតចៅហ្វាយក្នុងការដោះស្រាយបញ្ហាផ្ទៃក្នុងរបស់ខ្លួនដែរត្រង់ចំណុចនេះអាហ្វ្រិកដឹងខ្លួនឯងរួចជាស្រេចថាមានតែបារាំងទេដែលខ្លួនអាចពឹងបានរីឯបារាំងវិញក៏ពិបាកនឹងឆ្លើយទេដែរតែលោកប្រធានាធិបតីបារាំងហ្វ្រង់ស៊ុយហូឡង់បាននិយាយរួចជាស្រេចថាទំនាក់ទំនងនៅលើគ្រប់វិស័យរវាងបារាំងនិងអាហ្វ្រិកជាទំនាក់ទំនងមានទៅមានមកអ្វីជាការកត់សម្គាល់ជំនួបកំពូលអេលីហ្សេស្ដីពីសន្តិភាពនិងសន្តិសុខក្នុងទ្វីបអាហ្វ្រិកត្រូវបានធ្វើឡើងចំពេលដែលប្រទេសអាហ្វ្រិកមួយចំនួនកំពុងជួបប្រទះនឹងភាពវឹកវរយ៉ាងខ្លាំងប្រទេសអាហ្វ្រិកកណ្ដាលកំពុងស្ថិតមាត់ជ្រោះនៃគ្រោះប្រឡាយពូជសាសន៍ប្រទេសម៉ាលីកំពុងទទួលការគំរាមកំហែងភេរវកម្មជាប់ជាប្រចាំនិងប្រទេសលីប៊ីដែលក្រមស្វ័យត្រានបានបង្កើតច្បាប់សម្រាប់ខ្លួនដោយមិនគោរពរដ្ឋអំណាចទាំងនេះដោយមិនភ្លេចប្រទេសកូតឌីវ៉ាដែលស្ថានភាពនៅផុយស្រួយខ្លាំងណាស់នៅក្នុងប្រទេសដោយបានរៀបរាប់ខាងលើបារាំងបានស្ថិតនៅខ្សែបន្ទាត់ទី1ដើម្បីជួយដោះស្រាយក៏ប៉ុន្តែមានការលើកឡើងអំពីប្រសិទ្ធភាពនៃបទអន្តរាគមន៍របស់បារាំងដែលអ្នកខ្លះយល់ថាមានប្រសិទ្ធភាពតែរយៈពេលខ្លីជាក់ស្ដែងអន្តរាគមន៍យោធានៅក្នុងប្រទេសម៉ាលីដែលគ្រប់គ្នាមានការសោកស្ដាយថាបារាំងបានធ្វើដោយតក់ក្រហល់ខ្លាំងពេកដូច្នេះជំនួបកំពូលអេលីហ្សេពេលនេះអាចជាវេទិកាមួយដើម្បីពិចារណារិះរកមធ្យោបាយដើម្បីធានាសន្តិភាពនិងស្ថិរភាពយូរអង្វែងតែដើម្បីអាចធ្វើនេះបានលុះត្រាតែប្រទេសពាក់ព័ន្ធត្រូវគោរពលក្ខខណ្ឌមួយចំនួនជាមុនសិនទី1ប្រទេសត្រូវតែមាននីតិរដ្ឋត្រឹមត្រូវទី2រដ្ឋាភិបាលត្រូវតែប្រយុទ្ធប្រឆាំងនឹងនីតិភាពនិងទី3រដ្ឋាភិបាលមិនត្រូវលូកដៃក្នុងរឿងតុលាការទេក្រុមអ្នកសង្កេតការទូទៅបានយល់ឃើញថាតុលាការគឺជារឿងសំខាន់ជាងគេព្រោះថាគ្មានការស៊ើបអង្កេតនិងគ្មានតុលាការគឺមិនអាចរកយុត្តិធម៌ឲ្យជនរងគ្រោះនិងពិតជាមិនអាចរារាំងពួកគេមិនឲ្យសងសឹកវិញបានឡើយគ្មានតុលាការក៏គ្មាននីតិរដ្ឋដែរចំពោះក្រុមមនុស្សដែលប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមឬមួយក៏ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនីតិរដ្ឋភាពរឹតតែជួយលើកទឹកចិត្តឲ្យពួកគេបន្តប្រព្រឹត្តបទល្មើសកាន់តែសាហាវដើម្បីពង្រីកនិងពង្រឹងអំណាចផ្ដាច់ការថែមទៀតដូច្នេះជំនួបកំពូលបារាំងអាហ្វ្រិកពេលនេះពិតជាឱកាសដ៏កម្រមួយដែលថ្នាក់ដឹកនាំត្រូវតែបង្ហាញពីជំហរគាំទ្ររបស់ខ្លួនចំពោះតុលាការនិងនីតិរដ្ឋស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណគុណធីរ៉ាដែលបានអធិប្បាយអំពីជំនួបកំពូលអេលីហ្សេស្ដីពីគ្មានយុត្តិធម៌គឺគ្មានសន្តិភាពនិងសន្តិសុខនៅទ្វីបអាហ្វ្រិកទស្សនៈព្រឹត្តិការណ៍កម្ពុជារបាយការណ៍នេះបានបង្ហាញថាអ្នកជាប់ឃុំក្នុងពន្ធនាគារកំពុងកើនឡើងយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យពន្ធនាគារនីមួយៗទូទាំងប្រទេសសុទ្ធតែផ្ទុកមនុស្សលើសចំណុះយ៉ាងច្រើនតួលេខចុងក្រោយដែលបង្ហាញដោយមន្ត្រីក្រសួងមហាផ្ទៃឲ្យដឹងថាបច្ចុប្បន្ននៅទូទាំងប្រទេសមានអ្នកទោសសរុបជាង 14,000 នាក់កំពុងជាប់ពន្ធនាគារកំណើនអ្នកជាប់ពន្ធនាគារជាសញ្ញាប្រាប់ថាសង្គមកំពុងតែមានជំងឺ
ការហាត់អ្វីបានជាមានកំណើនអ្នកទោសច្រើនបែបនេះយើងស្ដាប់បទវិភាគរបស់ប៉ែនប៊ូណាបច្ចុប្បន្នប្រទេសកម្ពុជាមានអ្នកទោសកំពុងតែជាប់ពន្ធនាគារនៅទូទាំងប្រទេសសរុបចំនួនជាង 14,000 នាក់នេះបើយោងតាមតួលេខផ្លូវការដែលផ្ដល់ដោយមន្ត្រីជំនាញពន្ធនាគារនីមួយៗកំពុងតែផ្ទុកចំនួនអ្នកទោសលើសចំណុះយ៉ាងច្រើនភាពចង្អៀតណែននៃមន្ទីរឃុំឃាំងដែលស្ទើរតែរកកន្លែងដាក់អ្នកថ្មីលេងបានទៅហើយនោះគឺជាភ័ស្តុតាងបង្ហាញថាជំងឺសង្គមពិតជាបញ្ហាមួយដែលមិនអាចមើលរំលងបានឡើយមានមូលហេតុច្រើនយ៉ាងដែលធ្វើឲ្យពន្ធនាគារទូទាំងប្រទេសកាន់តែចង្អៀតឡើងពីមួយថ្ងៃទៅមួយថ្ងៃការស្រុតចុះនៃសិលធម៌សង្គមគឺជាមូលហេតុចម្បងជាងគេមួយបច្ចុប្បន្ននេះមនុស្សមួយចំនួនហាក់បីដូចជាធ្វើខ្លួនឲ្យងាយប្រព្រឹត្តបទល្មើសយ៉ាងខ្លាំងជាក់ស្ដែងសូម្បីតែរឿងបន្តិចបន្តួចសោះក៏គេអាចបង្កឲ្យទៅជាបទល្មើសធំមួយបានដែរហើយពេលខ្លះទៀតក៏ឈានដល់បទឧក្រិដ្ឋសម្លាប់មនុស្សក៏មានអំពើឃាតកម្មលួចប្លន់កាប់ចាក់រំលោភគ្រឿងញៀនឬក៏អំពើឆបោកជាដើមគឺជារឿងដែលកើតមានស្ទើរតែរៀងរាល់ថ្ងៃអ្នកប្រព្រឹត្តបទល្មើសទាំងនេះឯងដែលជាកម្មវត្ថុនៃការចាប់ខ្លួនបញ្ជូនទៅមន្ទីរឃុំឃាំងស្របពេលដែលសង្គមកំពុងតែកើតមានបញ្ហាច្រើនបែបនេះប្រព័ន្ធយុតិធម៌ក៏នៅទន់ខ្សោយយ៉ាងខ្លាំងនេះក៏ជាមូលហេតុមួយទៀតដែលនាំឲ្យមនុស្សងាយនឹងជាប់ពន្ធនាគារដែរមានន័យថាអ្នកជាប់ពន្ធនាគារមួយចំនួនក៏មិនប្រកាសថាពួកគេប្រព្រឹត្តបទល្មើសនោះដែរតែក៏មានជនរងគ្រោះដោយអំពើអយុត្តិធម៌នៅក្នុងពន្ធនាគារអយុត្តិធម៌ដែលកើតឡើងដោយសារតែអំពើពុករលួយឬក៏ការប្រើអំណាចបំពានជាដើមតើមានមនុស្សប៉ុន្មានអ្នកដែលកំពុងជាប់ពន្ធនាគារដោយអំពើអយុត្តិធម៌បែបនេះគ្មានអ្នកណាអាចផ្ដល់ចម្លើយជាក់លាក់បាននៅឡើយទេប៉ុន្តែមានសំណុំរឿងជាច្រើនមកហើយដែលជាភស្តុតាងបង្ហាញថាពិតជាមានអ្នករងគ្រោះជាប់ពន្ធនាគារដោយសារតែអំពើអយុត្តិធម៌មែនជនជាប់ចោទមួយចំនួនទៀតត្រូវគេឃុំខ្លួនលើសកាលកំណត់នៅខណៈដែលខ្លះទៀតត្រូវបានតុលាការបញ្ជាឲ្យឃុំខ្លួនបើទោះបីជាពួកគេមិនបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរដែលគួរតែអាចនៅក្រៅឃុំបណ្ដោះអាសន្នក៏ដោយផ្ទុយពីអ្នកខ្លះទៀតដែលគួរតែជាប់ពន្ធនាគារតែបែរជារស់នៅមានសេរីភាពទៅវិញទាំងអស់នេះសុទ្ធសឹងតែជារឿងរ៉ាវពិតៗដែលកំពុងតែកើតមាននៅក្នុងសង្គមបច្ចុប្បន្នជាការពិតណាស់មានទ្រឹស្ដីពីរផ្ទុយគ្នាដែលគេធ្លាប់បានឮនៅក្នុងប្រព័ន្ធយុត្តិធម៌ទ្រឹស្ដីទី1សូវចាប់មនុស្សច្រឡំកុំឲ្យតែដោះលែងច្រឡំទ្រឹស្ដីនេះត្រូវបានគេអនុវត្តនៅក្នុងរបបកុម្មុយនីសផ្ដាច់ការដូចជារបបខ្មែរក្រហមជាដើមការអនុវត្តបែបប្រមាថជីវិតមនុស្សនេះហើយដែលធ្វើឲ្យរបបនេះកាប់សម្លាប់មនុស្សគ្មានញញើតដៃដោយគ្រាន់តែការសង្ស័យចំណែកឯទ្រឹស្ដីទី2វិញមានន័យផ្ទុយពីនេះសូវដោះលែងមនុស្សច្រឡំកុំឲ្យតែដាក់ទោសមនុស្សខុសទ្រឹស្ដីនេះត្រូវបានគេអនុវត្តនៅក្នុងបណ្ដាប្រទេសប្រជាធិបតេយ្យជឿនលឿនដែលយកគោលការណ៍គោរពសិទ្ធិមនុស្សជាធំវាមានន័យស្មើទៅនឹងភាសាច្បាប់ដែលថាវិមតិសង្ស័យនឹងបានជាប្រយោជន៍ដល់ជនជាប់ចោទទ្រឹស្ដីទី2នេះមានសារៈសំខាន់ណាស់សម្រាប់កម្ពុជាប្រសិនបើប្រទេសនេះចង់ដើរនៅលើគន្លងប្រជាធិបតេយ្យមែននោះសរុបមកវិញដើម្បីដោះស្រាយបញ្ហាកំណើនអ្នកទោសជាប់ពន្ធនាគារមានកិច្ចការច្រើនយ៉ាងណាស់ដែលត្រូវធ្វើជាបឋមការលើកកម្ពស់សីលធម៌សង្គមគឺជាកិច្ចការដ៏ចម្បងបំផុតដែលត្រូវគិតគូរនៅពេលដែលមនុស្សមានសីលធម៌ខ្ពស់នឹងចេះយល់អធ្យាស្រ័យរវាងគ្នាបានល្អដោយមិនខុសដៃយកដៃខុសជើងយកជើងនោះជំនួសប្តឹងផ្ដាល់នឹងត្រូវបានកាត់បន្ថយទន្ទឹមនឹងនោះការពង្រឹងប្រព័ន្ធយុតិធធម៌និងនីតិរដ្ឋក៏ជាកិច្ចការសំខាន់មួយទៀតដែរពោលគឺតុលាការត្រូវតែឯករាជ្យនិងជាយន្តការផ្ដល់យុតិធធម៌ដែលជាទីទុកចិត្តរបស់ប្រជាពលរដ្ឋឥឡូវនេះមេរោគដែលបណ្ដាលឲ្យមានជំងឺសង្គមត្រូវបានគេមើលឃើញអស់ទៅហើយដូច្នេះវានៅសល់តែសុខឆន្ទៈនិងសមត្ថភាពនៅក្នុងការព្យាបាលបំបត្តិមេរោគសង្គមទាំងនោះតែប៉ុណ្ណោះដែលអ្នកដឹកនាំនិងអ្នកតម្រង់ទិសសង្គមទាំងឡាយត្រូវបង្ហាញប្រជាពលរដ្ឋខ្មែរគ្រប់គ្នាក៏មានចំណែកសំខាន់ណាស់ដែរក្នុងការចូលរួមលើកកម្ពស់សីលធម៌សង្គម
ក៏ដូចជាលើកកម្ពស់ការគោរពច្បាប់ប្រសិនណាបើគេអាចធ្វើឲ្យសង្គមមានសុខដុមរមនាជាសះស្បើយពីជំងឺទាំងអស់នេះចំនួនអ្នកជាប់ពន្ធនាគារប្រកាសជានឹងថយចុះជាស្វ័យប្រវត្តិស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពីម៉ោង 7 ដល់ម៉ោង 8 ព្រឹកពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 7 ដល់ម៉ោង 8 យប់លោកអ្នកទើបតែបានស្ដាប់បទវិភាគរបស់ប៉ែនបូណាស្ដីពីកំណត់អ្នកជាប់ពន្ធនាគារជាសញ្ញាបង្ហាញពីជំងឺសង្គមអរគុណបូណាសហគមន៍ខ្មែរនៅប្រទេសបារាំងវប្បធម៌បារាំងនិងខ្មែរវប្បធម៌ពីរខុសគ្នានេះជាអ្វីដែលឪពុកម្ដាយខ្មែរកំពុងជួបប្រទះជាមួយកូនៗរបស់ពួកគេដែលបានកើតធំដឹងក្តីនិងរស់នៅរបៀបបារាំងឪពុកម្ដាយខ្មែរដែលធ្លាប់តែធ្វើការលំបាកនិងសន្សំសំចៃមិនយល់ពីការសម្រេចចិត្តរបស់កូនៗដែលចង់ដើរផ្លូវសេរីភាពយុវជនខ្មែរពីររូបដែលរស់នៅប្រទេសបារាំងបានលើកឡើងពីបទពិសោធន៍របស់ខ្លួននៅក្នុងពេលជួបជាមួយជាងបុប្ផាក្នុងទីក្រុងប៉ារីសូមជិះស្ដាប់ដូចតទៅលោកនាងប្រហែលជានៅចាំបានអ្នកថតរូបមើលមโนដែលខ្ញុំបាននិយាយកាលពី2សប្តាហ៍មុនគេបានស្គាល់ស្នាដៃរបស់យុវជនមโนទៅតាមរយៈរូបថតសខ្មៅដែលបានរៀបរាប់ពីជីវិតរស់នៅរបស់ប្រជាជនខ្មែរនៅប្រទេសកម្ពុជាឬនៅប្រទេសបារាំងមโนធ្វើការថតរូបដោយការចូលចិត្តក៏ប៉ុន្តែមិនបានសម្លឹងឃើញរកប្រាក់ចំណេញពីមុខរបរនេះឡើយនេះហើយគឺជាចំណុចវិវាទមួយដែលមโนនៅតែមិនទាន់ដោះស្រាយបាននៅឡើយជាមួយនឹងឪពុករបស់គេឪពុករបស់មโนដែលរស់នៅទីក្រុងប៉ារីមិនដែលនឹកស្មានថាកូនរបស់គាត់ចាប់យកការថតរូបធ្វើជាអាជីពនោះទេកូនអត់សូវចិត្តដូចយើងព្រោះយើងពីស្រុកខ្មែរស្រុកពិបាកស្រុកយើងពិបាកស្រុកយើងក្រដល់មកស្រុកគេមានបបោហើយវាអត់ដូចថាវាអត់ចង់ធ្វើរបៀបរស់នៅវាធ្វើរបៀបរស់នៅស្រុកគេនេះណាហើយចិត្តអត់ដូចខ្ញុំដែលខ្ញុំធ្លាប់នៅពិបាកខ្ញុំចេះសំលុយព្រោះប្រាក់ខែខ្ញុំតាសាលាដូចថាគួរនេះ 1500 ខ្ញុំធ្វើទុក500 បាតហើយខ្ញុំចាយតែ 1000 ទេហើយកូនវាមានប្រាក់ខែវា 2000 ជាងវាចាយអស់អាលីងអត់សល់អាហ្នឹងដល់វាខ្ញុំវាអត់ចេះទុកកន្លែងហ្នឹងខ្ញុំថាអាហ្នឹងនេះអត់ពេញចិត្តដូចខ្ញុំហើយខ្ញុំចង់ថាកូនវាធំរួចហើយវាធ្វើអង្គសភាធ្វើមួយចង់ទិញផ្ទះទុកជួលស្រាប់យើងចាស់ដូចខ្ញុំចឹងខ្ញុំអត់មានត្រឹមផ្ទះតែមួយនេះទេខ្ញុំមាន3សំទោសមិនមែនអួតទេអាហ្នឹងសម្រាប់ដល់វារបស់ខ្ញុំចាស់ទៅមានលុយចាយដល់ឲ្យកូនឲ្យចៅទៅអាហ្នឹងខ្ញុំចង់ឲ្យវាតាមខ្ញុំចឹងវាអត់តាមអាហ្នឹងចង់និយាយវាអត់ចូលចិត្តចឹងការរំពឹងរបស់ឪពុកម្ដាយដែលចង់ឲ្យកូនរបស់ខ្លួនខំប្រឹងធ្វើការរកលុយពីក្មេងដើម្បីជីវភាពថ្កុំថ្កើងខុសពីការរំពឹងទុករបស់កូនខ្មែរដែលតាមពិតពួកគេបានទទួលការអប់រំនិងចាប់រៀនរបៀបរស់នៅបារាំងឪពុកម្ដាយរបស់ខ្ញុំមិនយល់ថាហេតុអ្វីបានជាខ្ញុំចង់ធ្វើមុខរបរជាអ្នកថតរូបព្រោះសម្រាប់ពួកគាត់នេះមិនមែនជារបរអាទិភាពទេពួកគាត់ចង់ឲ្យកូនមានអាជីពពិតប្រាកដមួយបង្កើតគ្រួសារមានផ្ទះសម្បែងនិងមានកូនចៅដូចមនុស្សទូទៅប៉ុន្តែខ្ញុំនៅមិនទាន់ត្រៀមខ្លួននៅឡើយទេជាពិសេសទៅទៀតគឺមិនមែនជាគំនិតរបស់ខ្ញុំទេទិសដៅរបស់ខ្ញុំគឺទៅធ្វើការនៅស្រុកខ្មែរc'est de faire quelque chose au moins au Cambodge យុវជនមโนពិបាកនឹងបញ្ចុះបញ្ចូលឪពុករបស់គេឲ្យទទួលស្គាល់ជំរឿនរបស់គេណាឪពុកម្ដាយដែលខំប្រឹងធ្វើការសន្សំលុយសង្ឃឹមថាកូននឹងរៀនបានចំណេះខ្ពង់ខ្ពស់ហើយនឹងធ្វើការសំណុកសុខស្រួលនៅក្នុងការិយាល័យគេពីទូខំរៀនម៉ែអើយខំរៀនហើយបើគេចូលចិត្តសប្បាយគេដូចមេជេ reformatic ប្រាក់ខែ 2000 ទៅ 3000 បាត់ហើយត្រង់ទីហ្នឹងវាចូលចិត្តធ្វើដឹកទ័រហើយវាបារាំងភាគច្រើនដែលមានមេជេហើយយើងអត់ទៅមានមេជេដូចខ្ញុំអញ្ចឹងហើយកូនមានមេជេទូខ្ញុំចេះយល់ប្រាប់វាថាកូនឯងនៅស្រុកបារាំងម៉ាកម្មករសុទ្ធហើយប៉ាអត់មានបាក់មានអីទេមានសូមឲ្យកូនឯងណាតែកូនអត់បាក់រកការបាក់ធ្វើណាថាអញ្ចឹងត្រូវធ្វើអូសប៉ាឡេតនៅកាល់ហ្វូគេមកឲ្យយើងធ្វើដែរយើងអត់ចេះខ្ញុំយល់ប្រាប់ណាបើកូនឯងបានបាក់មិនគេគួរសំជាងអូសប៉ាឡេតដែរមិនអូសប៉ាឡេតគេឲ្យទូស៊ីខ្ញុំនិយាយនឹងតាមកាល់ហ្វូអញ្ចឹងណាខ្ញុំពីដើមចង់ឲ្យវារៀនធ្វើអីដែរបានមីជេមួយធំឲ្យបានមានបាក់មានអីវាតរួចខ្មែរខ្លះគេមីជេធំគេចេះខ្លះដែរគេរៀន10បាក់អីបាក់ឌុបបាក់អីណាភ្លុយដើភ្លុយកាត់វិស័យអាហ្នឹងឧស្សាហ៍ខ្ញុំចូលចិត្តចឹងតាសប្បាយចិត្តណាលើកទឹកចិត្ត
ប៉ុន្តែដល់ទីចប់កូនអត់សូវតាមអញ្ចឹងយកតាមដំណើររបស់វាដែរ បទពិសោធន៍របស់អ្នកថតរូបមនោមិនខុសពីការជួបប្រទះរបស់យុវជនយ៉ងបាទីសភូបច្ចុប្បន្នជាអ្នកសម្ដែងល្ខោននិងកំពុងតែដំឡើងរឿង Anarchist របស់លោកសុតពូលីនក៏ធ្លាប់បានប្រកែកប្រណាំងជាមួយឪពុកម្ដាយរបស់ខ្លួនពីរឿងចាប់យកអាជីពជាអ្នកសម្ដែងល្ខោននេះដែរសក្ខីកម្មរបស់យ៉ងបាទីសភូបង្ហាញថាទោះបីជាគេរៀនបានខ្ពង់ខ្ពស់ក៏ប៉ុន្តែគេនៅតែអាចបដូរមកចាប់យកមុខរបរមួយដែលនឹងមិនប្រកាសថានឹងផ្ដល់ប្រាក់ចំណូលច្រើន Et c'est vrai qu'ils l'ont ជាការពិតឪពុកម្ដាយរបស់ខ្ញុំមានការភ្ញាក់ផ្អើលឬរន្ធត់ចិត្តនៅពេលឃើញខ្ញុំបដូរមុខរបរទំហំ180ដឺក្រេយ៉ាងដូចនេះគាត់មិននឹកស្មានថាខ្ញុំសុខចិត្តបោះបង់ចោលការងារនៅធនាគារដែលខ្ញុំធ្លាប់រកលុយបានយ៉ាងស្រួលខ្ញុំធ្លាប់រៀនបានសញ្ញាបត្រខ្ពង់ខ្ពស់ខ្ញុំមានការងារល្អអញ្ចឹងហើយបានជារហូតមកដល់ឥឡូវឪពុកម្ដាយរបស់ខ្ញុំនៅតែមិនទាន់យល់ថាហេតុអ្វីបានជាខ្ញុំលះបង់ចោលការងារដែលធ្លាប់តែធានាជីវភាពប្រចាំថ្ងៃនិងបែរជាមកចាប់មុខរបរដែលមិនអាចផ្ដល់ប្រាក់ចំណូលឬមិនប្រកបជា en plus se considéraient pas forcément comme très sérieux ការងារមិនប្រកបជាសម្រាប់ឪពុកម្ដាយជាមនុស្សចាស់ដែលចង់ឲ្យកូនធ្វើការរស់នៅសំណុកសុខស្រួលខុសពីខ្លួនដែលធ្លាប់តែស្គាល់ការលំបាកក៏ប៉ុន្តែសម្រាប់យុវជនយ៉ងបាទីសភូការពងចង់បានរបស់ឪពុកម្ដាយមិនប្រកាសថានឹងឆ្លើយតបទៅនឹងការចង់បានរបស់ខ្លួនគេទេ Pour moi, il y a une chose que je place quand même អ្វីដែលខ្ញុំតម្កល់ខ្ពស់ជាងគេគឺសេរីភាពរបស់ខ្ញុំមានន័យថាខ្ញុំមិនចង់ធ្វើអ្វីទៅតាមការចង់បានពីមនុស្សខាងក្រៅទេទោះបីតែឪពុកម្ដាយរបស់ខ្ញុំក៏ដោយឥឡូវនេះខ្ញុំទទួលខុសត្រូវលើជំរឿសផ្លូវដើររបស់ខ្ញុំសម្រាប់ខ្ញុំវាដូចជាការទទួលខុសត្រូវមួយដែលខ្ញុំត្រូវធ្វើសម្រាប់ខ្លួនខ្ញុំធ្លាប់សាកល្បងដើរផ្លូវមួយរួចហើយដែលវាមិនសមស្របនឹងខ្ញុំអញ្ចឹងដើម្បីធ្វើអ្វីមួយដែលសមតាមចិត្តនិងទិសដៅខ្ញុំចាំបាច់ត្រូវជ្រើសរើសផ្លូវដើរមួយដែលលំបាកការពិតណាស់បើទោះបីជាការងារសិល្បករស្គាល់តែរឿងសប្បាយមានកេរ្តិ៍ឈ្មោះបន្ទាប់ពីបានសរសេរដំឡើងរឿងណាមួយប៉ុន្តែបើនិយាយពីការរស់នៅប្រចាំថ្ងៃគឺសិល្បករតែងតែជួបការលំបាកព្រោះការងាររបស់សិល្បករមិនសូវជាប់លាប់ប៉ុន្មានទេពេលខ្លះគេសម្បូរការងារខ្លាំងដោយត្រូវធ្វើការពី12ម៉ោងទៅ15ម៉ោងក្នុងមួយថ្ងៃតែពេលខ្លះទៀតគេត្រូវតស៊ូរស់នៅក្នុងដំណាក់កាលមួយដែលគេគ្មានការងារធ្វើយ៉ាងយូរឬបានការងារហើយគេអាចរកចំណូលបានតិចតែប៉ុណ្ណោះយោងទៅលើហេតុផលទាំងនេះខ្ញុំអាចយល់ថាហេតុអ្វីបានជាឪពុកម្ដាយរបស់ខ្ញុំមិនពេញចិត្តដែលខ្ញុំបដូរមុខរបរមកធ្វើជាអ្នកសម្ដែងល្ខោន que certains dont mes parents ne partagent pas mais c'est comme ça សម្រាប់យុវជនខ្មែរមួយចំនួនដែលធំដឹងក្តីនៅក្នុងប្រទេសបារាំងលុយមិនមែនទិសដៅដែលគេចង់បាននៅក្នុងជីវិតរបស់ពួកគេទេអ្នកដែលធ្លាប់អានរៀនដើរតាមគំនិតរបស់ទស្សនវិទូបារាំងស្រឡាញ់ណាស់សេរីភាពជាងអ្វីៗទាំងអស់ពួកគេមិនខ្លាចនឹងធ្វើតេស្តសាកល្បងរកនៃឲ្យជីវិតដែលពួកគេគិតថាគឺជារឿងដ៏សំខាន់មួយ Absolument pas bien sûr souvent je me pose la question យ៉ាងណាក៏ដោយខ្ញុំមិនស្ដាយក្រោយទេការពិតណាស់នៅពេលខ្លះខ្ញុំបានចោទសួរខ្លួនឯងថាហេតុអ្វីបានជាខ្ញុំសុខចិត្តជ្រើសរើសមុខរបរដែលមិនអាចផ្ដល់ប្រាក់ចំណូលទៀងទាត់ឲ្យខ្ញុំបានហេតុអ្វីបានជាខ្ញុំមិនត្រឡប់ទៅធ្វើការនៅធនាគារដូចមុនដើម្បីបានប្រាក់ខែរាល់ខែនិងមានប្រព័ន្ធការងារមួយ